ភិបាលជំរាបសួរអ្នកទាំងអស់គ្នាជួយជម្រាបខ្ញុំម្ដងទៀតហើយគឺសេរីប្លុកថ្ងៃនេះយើងមករំបត់ TB ទាំងអស់គ្នាយ៉ាអឺប័ណ្ណនេះខ្ញុំចង់ឲ្យ YouTube មួយចំនួនគាត់រំដូចជា Pro បញ្ញា Official Yes sorry បញ្ញា Official and then ឧត្តមយ៉ាចា Let's go motherfucker Colin Chopper BAP Colin Chopper BAP Colin Chopper BAP ខ្ញុំប្រាប់បាត់ជួយជម្រាបជួយចិត្តញ៉ឹងក៏ plek like share comment and subscribe ម្នាក់មួយមកយ៉ាដល់ពេលខ្ញុំមិនទៅចិត្តខ្លះថាទៅរកបន្តទេហ្នឹងរមមិនចេះរមក៏ប្រកែកប្រកាំងចាំមើល EAB យ៉ាអូខេជួយគ្នាទៅវិញដល់ក្រោយ1 2 3ខ្ញុំក្រោយ